អង្គងណយតែម្ដងមកប្រិមត្តប៉ុន្តែករណីនេះដែរគឺมันបង្កឲ្យមានបាទមនុស្សរងរបួសទៅបាទឥឡូវនេះយើងឃើញថាខាងផ្នែកបុគ្គលិកនៅរជនបាទកំពុងតែធ្វើការលើកបាទស្រូវដាក់ទៅលើរជនមួយគ្រឿងទៀតណាដោយមូលហេតុដែលក្រុមការងារទីនេះយើងទទួលបានគឺរថយន្តនេះគាត់បានមកដល់ត្រង់ចំណុចស្ទប់ក៏បានបុកទៅលើកកូរថយន្តមួយគ្រឿងទៀតបាទហើយក៏បណ្ដាលឲ្យមានការខូចក្បាលរថយន្តតែម្ដងបាទហើយក៏ត្រូវការដោះដូរបាទក្បាលរថយន្តមួយគ្រឿងទៀតដើម្បីទាញយកត្រង់រថយន្តដែលដឹកស្រូវនេះណាបាទដើម្បីបញ្ជានៃការកកស្ទះប៉ុន្តែគាត់តែដោះដូរក្បាលមិនទាន់រួចផងក៏បានដាលឲ្យក្លាប់បាទរថយន្តត្រង់រថយន្តបាទកតុយខាងក្រោយនេះក្លាប់ផ្កាជើងតែម្ដងបណ្ដាលឲ្យឆាយស្រូវបាទហើយប៉ុន្តែมันបង្កឲ្យមានមនុស្សរងរបួសទៅហើយទីតាំងកន្លែងកើតហេតុគឺនៅលើផ្លូវកវ៉ាត់ក្រុងទី3បាទត្រង់ចំណុចស្ទប់គង់ណយដែលស្ថិតនៅក្នុងសង្កាត់គង់ណយខណ្ឌបង្កោរាជធានីភ្នំពេញបាទដូចឃើញហើយគឺក្លាប់ផ្កាជើងតែម្ដងហើយมันបង្កឲ្យមានអ្នកធ្វើដំណើរនៅតាមបណ្ដោយផ្លូវកវ៉ាត់ក្រុងទី3នេះប៉ះពាល់ឬរងរបួសទៅបាទគ្រាន់តែរងការខូចខាតដូចជាសម្ភារៈរបស់គាត់ថាស្រូវរាប់តោនតែម្ដងហើយនឹងត្រង់រថយន្តយើងឃើញហើយទៅទៅរួមហើយតាមបណ្ដោយផ្លូវកវ៉ាត់ក្រុងទី3នេះគឺកម្លាំងសមត្ថកិច្ចនៅខណ្ឌបង្កោបាទផ្នែកចរាចរណ៍ផ្លូវគោកលោកបានបញ្ជាបាទដូចជាអ្នកដំណើរនៅតាមបណ្ដោយផ្លូវនេះដើម្បីឲ្យមកចំណុចផ្លូវមកខាងបាទផ្លូវមកខាងខាងស្ដាមដៃខ្ញុំនេះតែម្ដងអញ្ចឹងណាដោយសារមានករណីរជនបាទដឹកស្រូវគាត់ដោះដូរក្បាលទៅក៏បណ្ដាលឲ្យក្លាប់បាទចាក់ស្រូវពេញតែលើផ្លូវតែម្ដងហើយចំណែកកតុយរថយន្តរមាក់បាទដឹកស្រូវនេះគឺបំពាក់ស្លាកលេខបាទប្រិមត្តយើងគឺកំពង់ចាម 4A/07 និង32បាទហើយចំណែកបាទរថយន្តគឺចាក់ចេញពីកន្លែងកើតហេតុណាបាទយើងឃើញថាគឺស្រូវខ្ចាយកពប់ពេញតែលើផ្លូវកវ៉ាត់ក្រុងទី3នេះតែម្ដងចង់សូមមកប្រិមត្តទូជន TNB បាទជួយ share និងចែកតម្លែកបាទអ្នកមួយផងបាទប្រិមត្តហើយសំណាងមែនតើបាទប្រិមត្តហើយបើសិនជាមានរថយន្តឬម៉ូតូបាទបងប្អូនជាប្រវត្តកំពុងតែចតនៅត្រង់ចំណុចស្ទប់បាទកងណយលើផ្លូវបាទកបាត់ក្រុងនេះណានឹងសង្កត់អាចបាក់ដៃបាក់ជើងឬស្លាប់បាត់បង់ជីវិតបានប៉ុន្តែ1000សំណាងហើយបាទប្រិមត្តហើយយើងឃើញថានេះបាទគឺมันមានការប៉ះពាល់ទៅដល់បងប្អូនជាប្រវត្តដូចជារថយន្តឬម៉ូតូឬរ៉ឺម៉កកង់បីអំឌីអីទៅបាទប្រិមត្តយើងបាទឥឡូវយើងឃើញហើយស្រូវរាប់តោនបាទប្រិមត្តគឺចាយពេញតែលើផ្លូវបាទកវ៉ាត់ក្រុងទី3នេះតែម្ដងហើយវេលានេះដែរគឺម៉ោង11ជាងទៅហើយបាទប្រិមត្តយើងត្រូវនៅថ្ងៃទី7បាទខែតុលាឆ្នាំ2024បាទឥឡូវយើងឃើញហើយបាទទស្សនវិជ្ជារួមហើយការដូចជាម្ចាស់រថយន្តឬម្ចាស់ក្រុមហ៊ុនដែលដឹកស្រូវគាត់អាចនឹងធ្វើការដោះស្រាយបាទជាមួយនឹងកម្លាំងសមត្ថកិច្ចរបស់យើងដែលពាក់ព័ន្ធដូចជាលើផ្លូវជាដើមបាទការខូចខាតណានេះជាសម្បត្តិរដ្ឋបាទប្រិមត្តយើង
ឥឡូវយើងឃើញថាបងបងនៅផ្នែកបុគ្គលិកបាទលើកស្រូវកំពុងតែលើកបាទផ្ទៃដាក់ទៅលើរថយន្តបាទមួយគ្រឿងទៀតហើយបាទប្រិមត្តយើងគឺរថយន្ត2គ្រឿងគឺនៅឆោចាំបាទដើម្បីលើកស្រូវដាក់នៅលើរថយន្តតែម្ដងសូមបញ្ជាក់ទីតាំងភាសាទៀតបាទប្រិមត្តយើងគឺនៅតាមបណ្ដោយផ្លូវក្បាត់ក្រុងទី3អត្រង់ចំណុចស្តុបគងណយនេះតែម្ដងដែលស្ថិតនៅក្នុងសង្កាត់គងណយបាទអាខណ្ឌអង្គររាជធានីភ្នំពេញបាទឃើញហើយគឺខ្សែស្រូវពេញតែលើផ្លូវតែម្ដងមកប្រិមត្តហើយចំណែកឯផ្លូវអត្រង់ចំណុចស្តុបគងណយនេះគឺបាត់មកយ៉ាងហើយបាទប្រិមត្តគឺបាត់នៅខាងមុខហ៎ហើយក៏កម្លាំងសមត្ថកិច្ចរបស់យើងគឺឲ្យរថយន្តដើម្បីបញ្ជាបាទកុំឲ្យចោះមកតាមផ្លូវខាងឆ្វេងដៃនេះណាបាទខាងឆ្វេងដៃនេះធ្វើដំណើរជាធម្មតាហើយចំណែកឯខាងស្ដាំដៃនេះគឺបិទទាំងស្រុងតែម្ដងបាទហើយមិនដឹងថាប្រហែលម៉ោងទៀតអាចបើកទេបាទប្រិមត្តបើសាស្រូវកំពុងតែលើកនេះគឺមិនទាន់រួចរាល់នៅឡើយទេបាទប្រិមត្តបាទឃើញហើយសំណាង 1,000 សំណាងហើយបាទប្រិមត្តហើយគឺมันមានការប៉ះពាល់ទៅដល់ឪពុកម៉ែបងប្អូនយើងដែលធ្វើដំណើរនៅតាមបណ្ដោយផ្លូវបាទក្បាត់ក្រុងទី3នេះហើយចំណាយឯកម្លាំងសមត្ថកិច្ចផ្នែកចរាចរណ៍ផ្លូវគោកនៅខណ្ឌអង្គរលោកក៏មានវត្តមានបាទមកដល់ទីតាំងកន្លែងកើតហេតុនេះដែរបាទប្រិមត្តណាបាទចង់សូមមកជួយแชร์និងចែករំលែកបាទម្នាក់មួយម្នាក់មួយពីករណីនេះផងបាទប្រិមត្តបាទឃើញហើយគឺស្រូវអាបេធំធំតែម្ដងមកប្រិមត្តនេះយើងឃើញតែទិដ្ឋភាពរួមណាក៏មុននឹងបញ្ចប់ការផ្សាយសូមមកបញ្ជាក់ទីតាំងនៅកន្លែងកើតហេតុនេះមួយសារទៀតប្រិមត្តយើងបាទគឺនៅតាមបណ្ដោយផ្លូវក្បាត់ក្រុងទី3ត្រង់ចំណុចស្តុបគងណយយើងនៅតាមដងគឺនៅក្នុងសង្កាត់គងណយខណ្ឌអង្គររាជធានីភ្នំពេញហើយក៏អរគុណច្រើនមែនតើសម្រាប់ប្រិមត្តទូរជនបាទធានាយើងដែលចំណាយពេលវេលាបាទអរមានតម្លៃរកការតាមដាននិងរកការផ្សាយបាទចេញពីអង្គភាពខ្ញុំបាទដូចខ្ញុំបាទព័ត៌មានមួយរួមទាំងក្រុមការងារធានាទាំងអស់ក៏សូមលំអរកាយនិងគោរពលាហើយសូមប្រិមត្តទូរជនយើងដែលខមមិនមកមិនបានធ្វើការឆ្លើយតបបាទប្រិមត្តដោយសារទូរស័ព្ទកងជាមួយនឹងពលិថ្ងៃណាគឺអត់បានឆ្លើយតបជាមួយប្រិមត្តទូរជនយើងទេបាទចង់អរគុណច្រើន